បាទសួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះយើងបន្តមេរៀនទៀតទាក់ទងនឹង solid ដដែលបណ្ដៃយើងរៀនអំពីការ extrude ហើយជាមួយនឹង pi ចឹងយើងបន្ត3ចំណុចទៀតព្រោះចំណុចនេះយើងបានរៀនរួចរាល់អស់ហើយចំណុចខាងក្រោមនេះគឺយើងអត់រៀនទេយើងរៀនតែប៉ុណ្្នេះឯងបាទអូខេតោះឥឡូវយើងធ្វើការ extrude យើងមានទៅលើcurve មួយមកគេតោះយើងប្រើឧទាហរណ៍ថាខ្ញុំប្រើជាមួយនឹង cycle អញ្ចឹងថ្ងៃនេះរៀងរំខានតិចបងប្អូនគេធ្វើអីនៅខាងក្រៅជាស្រ័យផងតោះឥឡូវយើងធ្វើការ extrude យើង select curve ហើយយើងយកពាក្យថា extrude នេះនៅខាងកន្លែង solid ហើយ extrude នេះអញ្ចឹងបងប្អូនឲ្យ extrude មកបានអញ្ចឹង extrude នេះវាឡើងទាំងលើទាំងក្រោមអញ្ចឹងបើស្អីយើងចង់យកតាឡើងលើឬក៏តាចុះក្រោមបងប្អូនឲ្យចុចកន្លែង both side នេះអញ្ចឹងមកនេះឡើងលើអូខេតែបើយើង extrude ចុះក្រោមចុច extrude ហើយយើងអូសចុះក្រោមមកវា extrude ចុះក្រោមចង់បាន extrude ទាំងពីរយើង select ហើយយើង extrude យើងយក yes វិញមកហើយ both side យើងយក yes មកអូខេអញ្ចឹងដល់ពេលយើង extrude នេះយើង extrude មកគឺវាចេញជាលក្ខណៈរាង solid ហ្មងវាបិទចិត្តណា surface ដែលបិទចិត្តមកខ្លាយជា solid អញ្ចឹងបើស្អីយើងចង់យកវាចេញជាលក្ខណៈ surface យើង extrude វាមកយើង extrude វាហើយយើងយកកន្លែងនេះ solid នេះយើងដោះចេញមកយើងដាក់តែពាក្យ no មកអញ្ចឹងវាចេញជាលក្ខណៈ surface ឲ្យយើងហ្នឹងអូខេបងប្អូនអញ្ចឹងយើងខំដោះតែកន្លែងនេះអញ្ចឹងកន្លែងដែលយើងដាក់ solid គឺមានតែកន្លែងនេះយើងចុច yes បានន័យថាវាជា solid បើយើងចុចយក no បានន័យថាវាចេញជាប្រទេស surface វិញអញ្ចឹងណាបងប្អូនអូខេនេះជាលក្ខណៈ surface ហើយយើង extrude ទៀតយើងយក yes នេះជា solid ណាបងប្អូនតោះយើង extrude មួយទៀតយើងយកនេះ no ឡើងលើតោះទៀតហើយយើង extrude ដដែលយើងយក no ដែរតែយើងយកចុះក្រោមវិញនេះយើងយកចុះក្រោមហើយយើងយក both side យើង extrude យក both side ពេលនេះ both side ណាបងប្អូនអញ្ចឹងទាក់ទងនឹងការ extrude គឺមានប៉ុណ្ណឹងឥឡូវយើងចូលបន្តទៀតអូខេបន្តទៀតទាក់ទងទៅនឹង extrude ដែរពេលនេះ extrude កន្លែងនេះបងប្អូនចឹងយើង select ហើយយើង extrude មកចឹង extrude វាមាន straight វាមាន taper មាន two point និង along curve តែយើងធ្វើការ extrude ជាមួយនឹង straight ធម្មតាសិនអូខេនេះយើង extrude ធម្មតាចឹង extrude នេះយើងអាច extrude ដូចតាកន្លែងនេះដែរទេយើង extrude ធម្មតាបែបនេះ straight ចឹងអានេះដូចគ្នាដែរយើង extrude ហើយយើង straight ដូចគ្នាមកហ្នឹងដូចគ្នាបងប្អូនតែបើថាយើងចង់ធ្វើextrude taper វិញបានន័យថាគេ extrude វាឡើងមកពីធំមកតូចអាហ្នឹងបើស្អីយើងឡើងលើបើស្អីយើងចុះក្រោមយើង extrude វាមកហើយយើងយកពាក្យ tab នេះដូចគ្នាមកចុះក្រោមវារួមចូលវិញណាបងប្អូននេះទាក់ទងនឹងការ extrude យើងត្រូវសិក្សាឲ្យច្បាស់ហើយយល់ពីការ extrude បែបណាវាទៅបែបម៉េចអីទៅបែបម៉េចចឹងណាបងប្អូនហើយយើងដាក់អូខេ two point វិញយើងអាចមើលមកចុះក្រោមនេះយើង extrude បែបហ្នឹងអញ្ចឹងការ extrude នេះយើងបាក់ទៅយើងប្រើនេះហ្មងវាមិនលឿនជាងម៉េចបងប្អូនយើងចុចចេះមកហើយយើងឡើងលើកម្ពស់ណាហើយវាលឿនយើងប្រើហ្នឹងមកគឺវាលឿនជាងអូខេតោះតែគាត់យើងរៀនឲ្យដឹងថាការ extrude ហ្នឹងវាប្រើថាធ្វើអីទៅអីចឹងណាអូតោះបើយើងមាន curve មួយមកតោះយើង extrude ហើយយក along curve ហ្នឹងបងប្អូនវា extrude ប៉ុណ្្នឹងហើយយើងមក curve ប៉ុណ្្នឹងហើយយើងសាកដាក់វាប្រឆិតដាក់វាប្រឆិតសាកសិនមកបងប្អូនចាំមើលវាចេញមកហើយយើង extrude ហើយយើងប្រើ along curve ហ្នឹងវាចេញហើយបងប្អូនចាហ្នឹងតើតើនឹងការ extrude ជាមួយនឹង curve តែទូទៅយើងអត់សូវដែរប្រើទេបងប្អូនភាគច្រើនគឺយើងប្រើតែ extrude នេះទេយើងប្រើតែ extrude នេះធម្មតាមកហើយយើងចង់ការ៉េរួមទូចរួមអីយើង select control C មកយើងបញ្រួមវាគឺបានប៉ុណ្្នឹងតែដល់អញ្ចឹងវាងាយវាលឿនអញ្ចឹងណាបងប្អូននេះយើង select ចេះមកយើងបញ្រួមមកចង់បានតូចមិនណាអញ្ចឹងវាលឿនយើងប្រើ extrude មួយអញ្ចឹងវាលឿនជាង
យើងប្រើជាមួយនឹង extrude នេះហើយយើងស្លេចជាមួយ curve ហើយយើងយក stack យកតា pair នេះក៏បានដែរតែគាត់ថាវាយូរតែវាយើងធ្វើតែដៃហ្មងយើងគ្រាន់តែ extrude វាត្រង់ទៅមកហើយយើងចង់យករួមទៅប៉ុណ្ណាយើងហូមទូចប៉ុណ្ណឹងមកសំឲ្យយើងមកអាហ្នឹងគឺយើងអាចយកវាបានទៅប្រើប្រាស់បានដែរអូខេតែឥឡូវមួយទៀតគឺយើងប្រើប្រាស់ជាមួយនឹងផាយមិនថាcurve បែបមិនទេយើងផាយបានទាំងអស់អញ្ចឹងណាបងប្អូនឥឡូវយើងផាយលើកំពងវិញផាយចំនួនប៉ុន្មានដល់យើងដាក់ម៉ាលីចាហើយនេះយើងផាយម៉ាលីអូខេបងប្អូននេះយើងផាយម៉ាលីអូហើយហ្នឹងមកថារៀងលក្ខណៈវាមូលវាមូលមួយជុំលក្ខណៈវាជា solid មួយជុំតែម្ដងអញ្ចឹងឥឡូវខ្ញុំធ្វើជាលក្ខណៈ line វិញហើយងាយស្រួលយកតែតោះឥឡូវខ្ញុំមាន3 line មកអញ្ចឹងយើងផាយដំបូងយើងចែកមកផាយធម្មតាអញ្ចឹងផាយធម្មតាឧទាហរណ៍យើងដាក់1ហើយខាងនេះយើងដាក់1ដូចគ្នាមក1ដូចគ្នាអញ្ចឹងវាស្មើគ្នាផាយទី2យើងដាក់ខាងនេះ1ហើយយើងដាក់ខាងនេះ2អញ្ចឹងវាផាយពីធំមកទូចហើយពីទូចមកធំក៏បានពីធំមកទូចក៏បានដែរយើងអាចផាយបានដូចគ្នាផាយបន្តមកទៀតយើងយក round មានន័យថាយើងផាយឧទាហរណ៍ថាដាក់ម៉ាលីហើយខាងចុងនេះយើងដាក់ម៉ាលីដូចគ្នាខណ្ឌវាបិទចិត្តឲ្យយើងលក្ខណៈស្ដួយបែបនេះបកោអញ្ចឹងណាបងប្អូនអញ្ចឹងយើងផាយឡើងហ្នឹងក៏ដូចគ្នាដែរយើងផាយវាយើងយកវា round ហ្នឹងក៏បានហើយយើងផាយវាពីម៉ាលីមក2លីដូចគ្នាក៏បានដែរអូខេបងប្អូនហ្នឹងយើងអាចផាយអញ្ចឹងបានមកភាសាយើងផាយមួយទៀតយើងយកណាន់វិញចូលថយខ្ញុំដាក់នេះម៉ាលីហើយអានេះម៉ាលីអញ្ចឹងគឺវាអត់បិទចិត្តឲ្យយើងហ្នឹងវាអត់បិទជាលក្ខណៈទៅជា solid ឲ្យយើងវាចេញជាលក្ខណៈ surface វិញ surface បានន័យថាវាជាប្រទេសដែលអត់បិទចិត្តបើ solid គឺជាប្រទេសដែលវាហុំហើយវាបិទចិត្តតែម្ដងអញ្ចឹងណាបងប្អូនអូខេឥឡូវយើងផាយមួយទៀតយើងចុចហើយយើងផាយអូខេអញ្ចឹងនៅក្នុងកន្លែងផាយអ្វីដែលយើងត្រូវកែនៅកន្លែង cape នេះកន្លែងណាន់នេះវាមាន3នឹងយើងចង់បានមួយណាយើងយកមួយនឹងយើងទៅហើយតែតកន្លែង ticket នេះលក្ខណៈបែបនេះបងប្អូនឥឡូវជាមួយយើងដាក់1ហើយយើងចង់យកវាមិនក្រាស់វាមកឧទាហរណ៍ថាដាក់5អញ្ចឹងអូខេហើយខាងនេះយើងចង់ដាក់មកឧទាហរណ៍យើងដាក់ថា2ចុះព្រោះវាធំ2ហើយអាខាងក្រៅ5ដូចគ្នាហើយយើងនេះមកអញ្ចឹងវារួមអញ្ចឹងវងខាងក្រៅនេះអាក្នុងនេះវាវង1អាក្រៅវាវង5អូខេបងប្អូនឥឡូវយើងវាស់ជាក់ស្ដែងមកវាស់អូខេខាងក្នុងហើយអានេះខាងក្រៅហើយបងប្អូនអាហ្នឹងយើងតែណាយើងវាស់មិញអូខេតាមនេះបងប្អូនហេតុអីបានយើងវាស់ទៅឃើញ2ដោយសារយើងវាយមិញយើងវាយ1អញ្ចឹងកត់ចិត្តវាតែមួយទេកម្មវាតែមួយទេគេបងប្អូនពីជាហៀងមកដល់ចំណុចកណ្ដាលគឺតែម៉ាលីទេព្រោះយើងវាយមិញយើងវាយតែមួយយើងបានចែកជា2អញ្ចឹងណាបងប្អូនចាហ្នឹងគេហៅថា ticket តែទូទៅគេមិនត្រូវតែប្រើទេពីច្រើនតែគេផាយហើយគេកាត់តាមក្រៅឧទាហរណ៍ថាយើងផាយវាមិនឧទាហរណ៍3លីអូខេឧទាហរណ៍យើងផាយ3លីហើយយើងចូលមក line solid យើងផាយវា3លីគេ3លីស្មើហើយយើងយកនេះ no វិញមក ticket យើងដាក់3លីមកនេះ3លីបានហើយបន្តមកយើងចង់កាត់វាតែ1លីទេយើងវាយ cycle មកហើយវាយ1លីនេះបងប្អូនគេ1លីអញ្ចឹងយើងកាត់វាមក extrude វាមក extrude ឲ្យវិញហើយយើងកាត់មក boolean យើងមិញហ្នឹងអូខេ boolean different ដាក់ប៉អូខេបងប្អូនអញ្ចឹងគឺវាលឿនតែតោះនឹងកន្លែងផាយហ្នឹងបងប្អូនអញ្ចឹងវាអត់មានន័យពិបាកទេផាយយើងអាចប្រើបាននៅកន្លែង ticket នេះក៏បានហើយនៅកន្លែង cape នេះយើងប្រើវានេះយើងប្រើវាបាន3ហើយចំណុចមួយទៀតដល់ពេលយើងផាយហេតុអីវាធំម៉េះដោយសារនេះវាកំណត់ diameter បានន័យថាវាកំណត់នៅពេលយើងវាយចំនួនលេខគឺវាកំណត់ជាកម្មទេវាមិនកំណត់ជាអង្កត់ផ្ចិតទេឧទាហរណ៍ថាយើងវាយ1ឧទាហរណ៍គេវាយ1ហើយយើងវាស់គេ
វាឡើង2ឯងបងប្អូននេះវាឡើង2តែភាសាយើងបដូរកន្លែង delimiter នេះយើងផាយវាមកយើងបដូរកន្លែងនេះ delimiter នេះទៅជា radius វិញអញ្ចឹង radius យើងវាយ1គឺ1មកយើងវាស់មកឃើញ1តើនេះបងប្អូននេះ1ចាំបងប្អូនតើណាបងប្អូនតើតោងនឹងការផាយដល់ពេលយើងចុចផាយយើងត្រូវមើលដែរថាយើងចង់យកវាលក្ខណៈជាអង្កត់ផ្ចិតឬក៏យកវាលក្ខណៈកម្មយើងប្រើ delimiter មកហើយចង់យកអង្កត់ផ្ចិតយើងប្រើ radius មកអញ្ចឹងទូទៅពេលដែលយើងធ្វើការភាគច្រើនគឺយើងប្រើជាមួយនឹង radius វាងាយស្រួលធ្វើការជាងយើងវាយតម្លៃលេខប៉ុណ្ណាគឺប៉ុណ្ណឹងវាអត់ចាំបាច់បូកថែមឬក៏វាគុណនឹង2ទេអញ្ចឹងណាបងប្អូនហើយមួយទៀតតើតោងនឹង take hit យើងដឹងហើយយើងធ្វើវាមានសាច់មានក្រាស់ហើយបានយើងហាយវាជាបន្តទៅតែម្ដងហើយតើតោងជាមួយនឹងកន្លែង cap នេះយើងប្រើជាមួយនឹងsurface យើងប្រើ none បើសិនយើង flat នេះបានន័យថាវាបិទចិត្តហើយបើសិនយើងប្រើ round បានន័យថាវាកំពុងឲ្យយើងបន្ថែមទៀតអញ្ចឹងណាបងប្អូននេះវាកំពុងឲ្យយើងបែបនេះអញ្ចឹងណាបងប្អូនហើយការផាយយើងចង់តម្រង់បែបហ្នឹងគឺយើងផាយចេញណាបងប្អូនឥឡូវចាំមើលខ្ញុំrebuild នេះមួយមកយើង rebuild វា15ចុះអញ្ចឹង open point រៀងវាបែបនេះចុះហើយយើង rebuild វាហើយនេះរៀងវាលក្ខណៈយ៉ាងអញ្ចឹងយើងផាយវាមកបើចេញដូចគ្នាដែរបងប្អូនផាយពឹបអញ្ចឹងយើងយក round ឬក៏ឥឡូវខ្ញុំយក cap យក flat មិនន័យថាបិទចិត្តតោះខ្ញុំយកអានេះដាក់2លីហើយខាងនេះខ្ញុំយកដល់3លីអូខេបងប្អូនវាចេញរៀងសំខាន់ផាយនៅ curve យើងបែបណាក៏វាអាចផាយឲ្យយើងចេញដែរអញ្ចឹងណាបងប្អូនវាផាយចេញរៀងតាមរៀងនឹងឲ្យយើងតែម្ដងយើងចង់គូសរូបរៀងបែបណាក៏អែមដែរវាងាយស្រួលដែរអញ្ចឹងទៅនឹងការផាយនឹងអូខេអញ្ចឹងឥឡូវយើងអស់ហើយតើតងនឹងខាងក្រោមនេះជាការគូសមានរូបភាពសាច់ស្រាច់ហើយមិញយើងរៀនពីផាយពីការ extrude ហើយ extrude ទូទៅគេប្រើតែមួយនេះទេមេរៀន solid គឺយើងមានតែប៉ុណ្្នឹងឯងមានតែ3មេរៀន3វីដេអូទេដែលខ្ញុំធ្វើជូនទៅដល់បងប្អូនអរគ្នាអញ្ចឹងមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនអរគ្នា